មិញគឺដូចទៅនឹងអ្វីខ្លះកូនដូចទៅនឹងអ្វីខ្លះកូនជួយប្រាប់អ្នកគ្រូមកចាដូចទៅនឹងនាឡិកាដូចទៅនឹងអ្វីទៀតចាកង្ហាចុះរូបត្រីកោណវិញចាដូចនឹងបន្ទាត់ហើយនឹងអ្វីទៀតកូនចាតង់ចាតង់ឬក៏ដំបូលនេះដំបូលតង់នេះចុះការ៉េចាដូចអីគេកូនដូចសុំរូបថតហើយនឹងដូចអ្វីទៀតដូចក្របអីគេកូនចាក្របលុកលាក់ក្របចំនួនចាក្របចំនួនចំណុចនេះហើយចតុកោណកែងរូបចុងក្រោយគេដូចទៅនឹងអ្វីកូនចាដូចទៅនឹងក្តារងឿហើយនឹងអីគេទៀតចានឹងប្រអប់កាដូចាកូនតែដៃ1 2មកអ្នកគ្រូមានរូបនៅក្នុងនេះអញ្ចឹងអ្នកគ្រូចង់ឲ្យកូនឡើងមកហើយចាប់រួចកូនប្រាប់ឈ្មោះរូបធននិមិត្តនឹងហើយថាតើរូបធននិមិត្តមួយនឹងដូចទៅនឹងរូបអ្វីដែលកូនឃើញជាក់ស្ដែងតោះណាគេម្នាក់មុនគេឥឡូវសុំអង្គុយត្រង់ខ្លួនសិនតោះ1 2 3អ្នកណាថាខ្ញុំមិនគ្រូអត់ឲ្យទេតោះសុំម្ដងទៀត1 2 3អូខេសុំឲ្យមុទិតាមកមុទិតាចាប់ណាអូខេចាអញ្ចឹងមុទិតាចាប់បានអ្វីកូនមុទិតាចាប់បានរូបអ្វីចាក់គេចតុកោណកែងចារូបចតុកោណកែងឥឡូវអ្នកគ្រូចង់ឲ្យមុទិតាស្វែងរកមើលរូបរាងដូចជារូបដែលនៅក្នុងថ្នាក់យើងក៏បានរូបក៏នៅផ្ទះយើងក៏បានដែលមានរូបរាងខាងមុខរបស់វាហ្នឹងជារាងចតុកោណកែងកូនតាឲ្យមុទិតាគិតតាគិតឃើញអត់ណាអើប្រាប់មកប្រាប់លឿនណាស់កុំឲ្យខាត់ពេករូបអ្វីកូនរូបអ្វីកូនរូបអីចារូបខាងក្រៅនេះមែនទេផ្ទាំងអីគេកូនផ្ទាំងកំណាត់នេះចាផ្ទាំងកំណាត់អាពណ៌ខៀវហ្នឹងគឺមានរាងដូចអីគេកូនដូចនឹងចតុកោណកែងដែលកូនរើសចាប់បានចាតោះអូខេមួយទៀតតោះបន្តទៀតមកសុំឲ្យនារីនេះចាប់តែម្ដងណាលឿនលឿនអូខេមកខាងមុខអូខេអញ្ចឹងនារីលើកបង្ហាញពួកម៉ាក់របស់យើងតើកូនឃើញរូបអ្វីអឺតោះមុទិតាសំទោសនារីរកឃើញរូបអ្វីចារង្វង់ដូចទៅនឹងអ្វីចាអូតើឥឡូវទៅមើលឲ្យចិត្តតាប្រាប់ឲ្យចិត្តថាអីគេរូបអីគេចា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 អញ្ចឹងដូចគ្នាត្រឹមត្រូវអត់ចាត្រឹមត្រូវតែដៃឲ្យនារីមួយអូខេតោះតទៀតមកអ្នកណាផ្សេងទៀតមកអ្នកណាអត់ទាន់បានដេវីតសុំដេវីតមួយមកខាងមុខដេវីតចាប់បានរូបអ្វីកូនដេវីតចាប់បានរូបអ្វីរូបអ្វីចាថៃខ្លាំងនេះគ្រូអត់លឺផងត្រីកោណចាត្រីកោណឥឡូវកូនសង្កេតមើលនៅក្នុងថ្នាក់យើងឬក៏នៅខាងក្រៅតើមានរូបអ្វីដែលមានមុខរបស់វារាងជាត្រីកោណមានអ្វីកូនចាដំបូលផ្ទះអរគុណផ្ទះដៃឲ្យដេវីតមួយអូខេតោះតទៀតមកអ្នកគ្រូដើរទៅខាងក្រៅម្ដងមកឥឡូវអង្គុយត្រាំខ្លួនបានអ្នកគ្រូឲ្យកូនអូខេមកកន្លងកុំឲ្យយូរពេកអូខេមកលឿនទាំងអស់គ្នាស្ងាត់មាត់ចាំមើលប៉ាយងប្រាប់យើងថាតើរូបនាងហ្នឹងគឺជារូបអ្វីប៉ាយងរូបអ្វីអត់សុំថាខ្លាំងខ្លាំងរូបត្រីកោណចារូបត្រីកោណឥឡូវកូនមើលរូបត្រីកោណហ្នឹងដូចទៅនឹងអ្វីមើលនៅក្នុងថ្នាក់រៀនរបស់យើងឬក៏នៅខាងក្រៅតោះដូចអ្វីកូនចាដំបូលផ្ទះក្រៅពីដំបូលផ្ទះមានអីផ្សេងទៀតអត់បន្ទាត់មានអីកូននេះបន្ទាត់លើតុអ្នកគ្រូអ្នកគ្រូឃើញមានបន្ទាត់មួយបន្ទាត់នេះមែនទេដូចគ្នាអត់ចាអញ្ចឹងបន្ទាត់រាងអីគេកូនរាងអ្វីប៉ាយងសុំម្ដងទៀតរាងអ្វីចាល្អណាស់គឺរាងត្រីកោណតែដៃឲ្យប៉ាយងមួយអូខេអ្នកបន្តទៀតមកអ្នកគ្រូសុំមកខាងនេះម្ដងអ្នកដូចជាសិមីអត់ទាន់បានទេម្ដងមកកុំមើលបិទភ្នែកអូខេតោះមកខាងមុខសិមីលឿនណាកូនសិមីលឿនលឿនចា មិត្តភក្តិយើងតូចបានតូចមិនកូន តោះឥឡូវកូនមើលសៀកមេងប្រាប់ទៅមិត្តភ័ក្តិនៅក្នុងថ្នាក់ទាំងអស់គ្នាមើលថាតើរូបហ្នឹងជារូបធរណីមាត្រវិមាត្រ2រាងអ្វីកូនអត់លឺ ចាតកងកែ អត់ថាឲ្យប្រាប់មិត្តភ័ក្តិមិត្តភ័ក្តិនេះជាអ្វីកូន មិត្តភ័ក្តិនេះជាគេ អ่ะនេះជាគេប្រាប់មិត្តភ័ក្តិថានេះជាគេនេះជា ចតកោនកែង ចាល្អណាស់គឺជាចតកោនកែងឥឡូវកូនកុំតាន់អាទៅកន្លែងរកមើលសិនតើវត្ថុអ្វីដែលនៅក្នុងថ្នាក់រៀនរបស់យើងមានរាងជាចតកោនកែងមួយហ្នឹងចាតុកនៅមុខលើតុនេះតែកន្លែងគៀននេះអត់សូវត្រង់ប៉ុន្មានទេបើតុកនៅក្នុងថ្នាក់យើងគឺគេគាត់រាងជាចតកោនកែងអូចាបន្ទាត់មួយទៀតចាតែដៃអបអរសាទរឲ្យសៀកមេងមួយអូខេតោះនៅសល់បន្តិចទៀតអូសុំមកមកចេញណាចាប្រាប់មិត្តភក្តិរបស់យើងទាំងអស់គ្នាថាកូនចាប់បានអ្វី វងមូល ចាចាប់បានរង្វង់ឥឡូវកូនសង្កេតមើលនៅក្នុងថ្នាក់រៀនរបស់យើងតើមានរូបអ្វីដែលមានរាងរង្វង់មុខវារាងរង្វង់អូកាមេរ៉ាមែនទេចាកញ្ចក់របស់កាមេរ៉ាហ្នឹងរាងជារង្វង់អញ្ចឹងក្រៅពីកាមេរ៉ាហ្នឹងមិញមិត្តភក្តិយើងរកឃើញហើយកាមេរ៉ាមានអីទៀតអត់មានអីចាមានកង្ហាទៀតចាល្អណាស់ចុះនៅថ្នាក់រៀនរបស់យើងមានអ្វីដែលវាដើររហូតដល់កូនប្រាប់ពេលវេលាចានាឡិកាចានាឡិកាមាននាឡិកាទៀតនាឡិកាខ្លះមានមុខជាអីគេកូនជារង្វង់ចាអរគុណតាក់ដៃឲ្យណារីមួយអូខេមកសុំខាងនេះម្ដងមកអ្នកណាអត់តាន់បានក្រុមនេះខ្ញុំអត់តាន់បានទេឥឡូវសុំមួយចាតោះប្រាប់ធរណិនប្រាប់មិត្តភក្តិរបស់យើងផងថាតើរូបហ្នឹងជាអ្វីកូនអត់លឺផងអ្នកនៅខាងក្រៅលឺទេអត់លឺផងតើសុំម្ដងទៀតចារាងការ៉េឥឡូវកូនសង្កេតមើលថាតើមានរូបរាងអ្វីជាក់ស្ដែងដែលកូនឃើញមុខរបស់វារាងជាការ៉េ រូបខកូន ឃើញគេកូននៅខាងក្រោមយើងហ្នឹងអូរូបថតរូបថតរូបថតរាងជាចតុកោណកែងមានអីគេនេះកូនចាមានការ៉ូក្រៅពីការ៉ូកូនមើលប្រអប់នេះប្រអប់ព្រីភ្លើងនេះកូនឯងឃើញមុខរបស់វារាងជាគេកូនហ៎ប្រអប់អ្នកគ្រូហ្នឹងរាងជាចតុកោណកែងហ្នឹងវាអត់ស្មើគ្នាផងណាចាគឺប្រអប់ព្រីភ្លើងវាមានរាងជាការ៉េចាអរគុណតែដៃអបអរសាទរឲ្យធរណិនមួយតោះបានហើយអស់លីងអស់ហើយអូខេចាតែដៃ1 2អញ្ចឹងអ្នកគ្រូសួរកូនរំលឹកឡើងវិញថាតើថ្ងៃនេះកូនបានរៀនអំពីរូបធរណីមាត្រវិមាត្រ2ដែលមានរាងអ្វីខ្លះកូនរង្វង់ចតុកោណកែងត្រីកោណចានឹងការ៉េអញ្ចឹងការទូទាយរបស់កូនលើកមុនដែលកូនមុនពេលដែលឃើញហើយក៏ដូចជាបានធ្វើសកម្មភាពទាំងអស់ហ្នឹងចូលក្រុមអីហ្នឹងតើកូនគិតត្រឹមត្រូវដោយអ្វីដែលកូនបានឃើញដែរឬទេគិតត្រឹមត្រូវដោយអ្វីដែលកូនបានឃើញដែរឬទេមុនហ្នឹងដែលកូនគិតថាមានអីគេមានរង្វង់ហើយមានអីទៀតមានត្រីកោណប៉ុន្តែខុសមិនមែនខុសប៉ុន្តែគ្រាន់តែថាចាយើងអត់បានហៅវាថាការ៉េតែកូនហៅថាអីគេការ៉ូអញ្ចឹងអត់មែនទេណាការ៉ូគឺជារូបវត្ថុជាឈ្មោះរបស់វត្ថុមិនមែនជាឈ្មោះរបស់រូបធរណីមាត្រហ្នឹងទេបើយើងចង់ហៅឈ្មោះធរណីមាត្ររបស់វាគឺជាអីគេកូនជារាងការ៉េអញ្ចឹងកិច្ចការផ្ទះរបស់យើងនៅក្នុងថ្ងៃនេះអ្នកគ្រូឲ្យកូនធ្វើនៅក្នុងសៀវភៅកូនស្វាឆ្លាតគោ3យើងមានទាំងអស់គ្នាទេចាមានសៀវភៅកូនស្វាឆ្លាតគោ3នៅទំព័រទី3ចាចាកូនស្វាឆ្លាតគោ3នៅទំព័រទី3របស់យើងនេះដែលតាក់ទងជាមួយនឹងរូបធរណីមាត្រផ្សេងផ្សេងអញ្ចឹងយើងអាចមើលការចងចាំមានន័យថាគួរចងចាំរបស់យើងហ្នឹងគឺយើងមានរូបការ៉េចតុកោណកែងត្រីកោណនិងរង្វង់អញ្ចឹងកូនពិនិត្យមើលអក្សរថាតើបើវាត្រឹមត្រូវនឹងរូបភាពកូនគូគ្រីតែបើមិនត្រឹមត្រូវតាមរូបភាពទេយើងគូខ្វែងអញ្ចឹងទៅដល់ផ្ទះកុំភ្លេចធ្វើកិច្ចការផ្ទះនិងជួយការងារម៉ាក់ប៉ាពេលដែលគេទំនេរពីការសិក្សាតោះអញ្ចឹងយើងអាចសម្រាកបានចេញលេងសូមអ្នកគ្រូចេញលេងទី3